មានវីរុសរហូតដល់ប្រមាណជា8សែន5ម៉ឺនដែលជាប្រភេទវីរុសស្រដៀងទៅនឹងមេរោគកូរ៉ូណាថ្មីដែរកំពុងតែមានវត្តមាននៅក្នុងខ្លួនសត្វនិងអាចឆ្លងទៅដល់មនុស្សលោកបាននេះបើយោងទៅតាមអ្នកជំនាញរបស់អង្គការសហប្រជាជាតិដែលបានបន្ថែមទៀតថារោគរាតត្បាតតំណាងឲ្យការគំរាមកំហែងដែលមានពិតប្រាកដចំពោះមនុស្សលោកយើង ក្រុមអ្នកនិពន្ធនៃរបាយការណ៍ពិសេសស្តីអំពីជីវៈចម្រុះនិងមេរោគរាតត្បាតបានឲ្យដឹងថាការបំផ្លាញទីជម្រកនិងការកាប់សម្លាប់ធ្វើអាជីវកម្មលើសត្វបានបណ្តាលឲ្យការជាជំងឺផ្សេងៗនៅពេលអនាគតមេរោគនៅក្នុងខ្លួនសត្វទាំងនោះទំនងជាបង្កជាជំងឺជាច្រើនប្រភេទនិងចម្លងទៅដល់មនុស្សកាន់តែច្រើនឡើងច្រើនឡើងលោកPeter Daszak ប្រធានសម្ព័ន្ធអេកូសុខភាពនិងជាអ្នកជំនាញរបស់អង្គការសហប្រជាជាតិបានគូសបញ្ជាក់ថា គ្មានអាចកំបាំងអ្វីបន្តិចសោះទេនៅពីក្រោយការផ្ទុះឡើងនៃជំងឺកូវីដ-19ឬក៏ជំងឺរាតត្បាតថ្មីផ្សេងទៀតលោកបានបន្តថាគឺស្កម្មភាពរបស់មនុស្សដដែលជាដដែលនោះទេដែលជាកត្តាជំរុញឲ្យមានការប្រែប្រួលអាកាសធាតុនិងការបាត់បង់ជីវៈចម្រុះក៏ដូចជាបង្កជាហានិភ័យឲ្យមានជាការរីករាលដាលនៃជំងឺរាតត្បាត យោងទៅតាមអ្នកជំនាញរបស់អង្គការសហប្រជាជាតិដដែលកូវីដ-19គឺជាជំងឺរាតត្បាតទី6ហើយរាប់ចាប់តាំងពីមានការផ្ទុះឡើងនៃជំងឺផ្ដាសាយនៅក្នុងឆ្នាំ1918ដែលជំងឺទាំងអស់នោះគឺសុទ្ធសឹងតែផ្ទុះឡើងដោយសារតែសកម្មភាពរបស់មនុស្ស សកម្មភាពទាំងនោះរួមមានជាអាចការធ្វើអាជីវកម្មលើបរិស្ថានដោយមិនបានគិតគូរពីបញ្ហានិរន្តរភាពតាមរយៈការកាប់បំផ្លាញព្រៃឈើ ការពង្រីកវិស័យកសិកម្មការធ្វើពាណិជ្ជកម្មឬក៏ការហូបសត្វសត្វព្រៃចំណុចទាំងអស់នោះបានធ្វើឲ្យមនុស្សមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងសត្វព្រៃហើយនឹងសត្វចិញ្ចឹមហើយបន្តមកទៀតជំងឺថ្មីៗប្លែកៗក៏ចាប់លេចមកឡើង ឧទាហរណ៍ជាក់ស្ដែងជិត70%នៃជំងឺដែលបានផ្ទុះឡើងនិងកំពុងតែមានវត្តមាននាពេលបច្ចុប្បន្ននេះដូចជាជំងឺ Ebola, Zika និងជំងឺ AIDS គឺសុទ្ធតែមានប្រភពចេញពីហ្សូណូទិកមានន័យថាជំងឺទាំងអស់នោះមានចរាចរនៅក្នុងខ្លួនសត្វមុននឹងចម្លងទៅដល់មនុស្ស ពាក់ព័ន្ធបញ្ហានេះអង្គការសហប្រជាជាតិបានប្រមាណថាមានជំងឺថ្មីចំនួន 5 កើតឡើងនៅក្នុងចំណោមមនុស្សជារៀងរាល់ឆ្នាំហើយគ្រប់ប្រភេទជំងឺទាំងអស់នោះគឺសុទ្ធតែមានសក្តានុពលអាចវិវត្តខ្លួនคล้ายទៅជាជំងឺរាតត្បាតបាន